ំពោះប្រព័ន្ធជួយដំណើរគ្រោះថ្នាក់ផ្នែកចំហៀងនិងផ្នែកខាងក្រោយរថយន្តអ្នកអាចគ្រប់គ្រងបាននៅក្នុង setting driver assistant បន្ទាប់មកអ្នកអាចបិទឬមួយក៏បើក blind spot information system បាន